ធ្វើតាមការសន្យាលោកគ្រូម្នាក់អ៊ីវសិស្សរបស់គាត់ដែលបានប្រឡងជាប់និទ្ទេស A ពិតជាមានការភ្ញាក់ផ្អើលជាខ្លាំងដោយលោកគ្រូម្នាក់បានអ៊ីវសិស្សតាមការសន្យាបើសិនជាសិស្សរបស់គាត់អាចទទួលបាននិទ្ទេស A ដោយដែលបានសន្យាពីមុនលោកគ្រូបានអ៊ីវសិស្សរូបនេះដើរកាត់ផ្លូវដោយអមជាមួយនឹងសិស្សានុសិស្សជាច្រើនរូបទៀតនៅក្នុងនៃអបអរសាទរចំពោះលទ្ធផលដ៏ប្រសើរមួយនេះយោងទៅតាមគណនី Facebook ដែលមានឈ្មោះថាមីមីបានធ្វើការបង្ហោះរូបភាពប៉ុន្មានសន្លឹកអមជាមួយនឹងសាររៀបរាប់យ៉ាងដូចនេះថាសិស្សនិទ្ទេស A ប្រចាំប្រមូលព្រំលោយមែនបានលោកគ្រូអ៊ីវតាមការសន្យាមែនជួយសារម្នាក់មួយផងឲ្យពិភពលោកបានឃើញបានស្គាល់ផងបើតាមរយៈរូបភាពគឺបានបង្ហាញយ៉ាងច្បាស់ថាលោកគ្រូពិតជាសប្បាយចិត្តខ្លាំងណាស់ហើយទឹកមុខរបស់លោកគ្រូពិតជាញញឹមខ្លាំងដោយមានសិស្សអបអរសាទរជាច្រើនទៀតផងបើតាមរយៈរូបភាពនៅពេលនេះគឺធ្វើឲ្យសិស្សានុសិស្សជាច្រើនមានការខមមិនលើកទឹកចិត្តដល់លោកគ្រូដែលនៅឆ្នាំក្រោយក្រោយទៀតលោកគ្រូពិតជាខិតខំប្រឹងប្រែងបាទក្នុងការបង្ហាត់បង្រៀនសិស្សឲ្យបាននិទ្ទេសល្អដូចជាឆ្នាំនេះអញ្ចឹងបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News